ស្ត្រីយើងដល់បានប្តីល្អពេកទៅវាពិបាកដែរញោមបើថាបានអាប្តីមិនល្អវាទៅជាចេះរស់នៅជាមួយអាប្តីល្អអាប្តីមិនល្អហ្នឹងអ្នកខ្លះអាត្មាមែនមនុស្សយើងដូចកម្មមែនញោមអាបានប្តីល្អទៅលេងគេចោលទៅយកអាប្តីផឹកហឹមហើយអាប្តីផឹកវាយព្រឹកវាយល្ងាចវាទៅជាទ្រាំរស់នៅមួយអាប្តីផឹករហូតដល់ដៃខ្យល់ហ្នឹងហើយមែនសម័យព្រះដូចគ្នាញោមមកឃើញភ្នែកមនុស្សខ្លះប្តីល្អអើយល្អហើយស្រាប់តែឆ្លោះររឿងគ្នាអាគ្នាវាស្លូតទៅលែងគ្នាចោលទៅយកអាប្តីផឹកព្រឹកផឹកល្ងាចគេវាយគេទាត់ធាក់ព្រឹកល្ងាចប៉ិនទ្រាំនៅជាមួយអាហ្នឹងរហូតដល់ដៃខ្យល់ហ្នឹងហើយដូចសម័យព្រះញោមអញ្ញត្រកុលបុត្រគាត់នឹងអ្នកប្រព្រឹត្តសេចក្តីល្អដល់គ្នាវាត្រង់មនុស្សវាត្រង់ញោមអញ្ចឹងបានក្រំងុយប្រាជ្ញឈួនថារស់ជាមនុស្សកុំឲ្យដើរត្រង់វាត្រង់ពេកអាផ្លូវណាស់ចេះអាផ្លូវខ្លះត្រូវចេះបត់បែនតាមកលៈទេសៈពេលវេលានិងស្ថានភាពដល់អានេះវាត្រង់មនុស្សវាអ្នកប្រព្រឹត្តធម៌អ្នកស្ដាប់ធម៌តាំងពីក្មេងអញ្ញត្រកុលបុត្រដល់ត្រង់ពេកចឹងអត់ទៅសោចដៃចេះប្រច័នប្រពន្ធហួងហើយប្រពន្ធចុះបាទគ្នាមិនសូវមានចិត្តតម្រេកទៅលើរឿងចឹងចឹងផងដល់ចឹងប្រពន្ធចង់ដើរទៅណាយប់ប្រលប់មិនក៏មិនដែលហាមប្រពន្ធដែរខ្លួនឯងនេះដឹងតែថាបើប្រពន្ធនៅផ្ទះអង្គុយស្ដាប់ធម៌អង្គុយរៀនធម៌អង្គុយបដិបត្តិធម៌ធ្វើមិនដឹងអញ្ចឹងទៅហើយដល់បដោយខ្លាំងពេកចឹងប្រពន្ធខូចហ្នឹងប្រពន្ធអញ្ញត្រកុលបុត្រនេះជាស្ត្រីដែលសបាយរីករាយជាមួយនឹងបញ្ចកាមគុណគឺប្រព្រឹត្តខុសក្នុងសិក្ខាបទកាមេប្រព្រឹត្តខុសជាមួយបុរសដតីអស់ពីបុរសដតីអ្នកមិនមានប្រពន្ធទៅខុសជាមួយអាប្តីគេអ្នកមានប្រពន្ធនោះទៀតនោះហ្នឹងហើយរាប់ភ្លេចអញ្ចឹងទៅដល់ពេលថ្ងៃមួយអញ្ញត្រកុលបុត្រហ្នឹងវាឃើញប្រពន្ធនៅក្នុងភ្នែកហ្មងញោមទៅស្ដាប់ធម៌ត្រឡប់មកវិញទៅយកប្រុសមកសម្រាកនៅផ្ទះឃើញភ្នែកញោមអ្នកដល់ពេលសេរីពេកចឹងលែងខ្លាចប្តីដល់ប្តីវាស្រួលពេកចឹងលែងខ្លាចប្តីហ្មងទៅយកប្រុសដតីមកដេកនៅផ្ទះហើយដល់អញ្ចឹងប្តីមកពីវត្តស្ដាប់ធម៌ប្រគេនចង្ហាន់លោកវិញឃើញប្រពន្ធនៅអង្គែអញ្ចឹងអត់ទៅខឹងអ្នកមានធម៌ញោមឃើញទេហើយបើអ្នកអត់ធម៌មកឃើញប្រពន្ធអញ្ចឹងមិនញោមអ្នកអត់ធម៌ពេលមកឃើញប្រពន្ធអញ្ចឹងមិនញោមមិនហ៎មែនជេទេថាប៉ះង៉ែទៅង៉ែហ្នឹងហ្នឹងប៉ះមលងទៅមលងអាហ្នឹងអ្នកអត់ធម៌ណាតែបើអ្នកមានធម៌គេអត់ចឹងអ្នកដែលគេមានធម៌អ្នកដែលគេប្រព្រឹត្តចឹងបានអាត្មាធ្លាប់លើកកន្លែងហ្នឹងជាឧទាហរណ៍ថាមនុស្សយើងរាល់ថ្ងៃតែងនិយាយថាឯងប្រញាប់ទៅរកធម៌ទៅអីទៅមកវ័យ30 40ហ្នឹងចាំ70 80ដូចយាយដូចតាយើងចាំទៅរកធម៌ចាំទៅវត្តអាត្មាថាផ្ទុយពីពាក្យដែលគេនិយាយខ្មែរយើងគ្រប់គ្នាច្រើននិយាយចឹងហើយប្រញាប់ទៅចូលវត្តទៅអីចាំចាស់អាយុ70 80ចាំទៅរកធម៌ឥឡូវវ័យយើងវ័យយើងពងសបាយពងរីករាយពងរលុយពងរកាក់ពងចិញ្ចឹមប្រពន្ធកូនឲ្យប្រញាប់ទៅវត្តទៅរកធម៌ទៅអាត្មាថាគេនិយាយនឹងផ្ទុយពីពាក្យពីអ្វីដែលអាត្មាយល់មកយល់ផ្ទុយពីគេនិយាយអាត្មាថាមនុស្សចាស់អាយុ80 90អាហ្នឹងមិនបាច់ចូលវត្តក៏ល្អដែរទោះបីនៅតែផ្ទះក៏យាយនឹងនៅតែល្អដែរពោចំណាស់ហ្នឹងហើយដែលទៅប្រព្រឹត្តបទល្មើសអីកើតមែនទេយាយតានេះខឹងប្រពន្ធចង់លើកដៃវាយប្រពន្ធក៏វាយលែងកើតអាយុ90ហើយទុកខ្លួនអត់ចង់ជាប់ប៉ុណ្ណាចឹងមិនបាច់មានធម៌ក៏តានឹងវាយប្រពន្ធអត់កើតដែរយាយនេះទោះបីមិនចូលវត្តទៅយកធម៌ក៏ទោះបីណែណែណែមិនមានធម៌ក៏យាយនេះចង់ហាមាត់ជេរប្តីក៏ជេរលែងកើតដែរបើមាត់នេះហាមដាក់បាយលែងចង់ចូលហើយណាអាយុ90 80ហើយចឹងទោះបីមិនមានធម៌ក៏យាយនេះជេរប្តីអត់កើតអាតានេះក៏ធាក់វាយដំប្រពន្ធកូនអត់កើតអាអ្នកវាយប្រពន្ធកូនកើតអាប្រពន្ធជេរប្តីកើតតែមនុស្សវ័យកដាលហ្នឹងតាចឹងអាមនុស្សវ័យកដាលដែលពងវាយប្រពន្ធវាយកូនកើតហ្នឹងបានត្រូវគួគប្បីនាំគ្នាទៅរកធម៌មកឲ្យស្ងប់កាយស្ងប់វិចារស្ងប់ចិត្តដើម្បីឲ្យវាត្រជាក់ក្នុងជីវិតរស់នៅជាមួយប្រពន្ធកូនមានសេចក្តីសុខមានសុភមង្គលខឹងដៃអត់យកដៃខឹងជើងអត់យកជើងខឹងមាត់ក៏មិនប្រើពាក្យអសរោះទៅលើប្តីមកពីអ្នកយើងទាំងអស់គ្នារស់នៅជាមួយធម៌តាំងពីក្មេងប៉ិនបើចាំដល់ចាស់ទៅហើយទៅទៅអីណាយាយណាអឺហើយចំណាស់ចំណាស់ហ្នឹងហើយដូចម៉ាមមិនដែលឃើញយាយតាណាទៅឆ្លោះគ្នាទេដូចកម្រណាដូចមិនដែលមានយាយណាតាណា90 80ហើយនៅឆ្លោះគ្នាដូចមិនដែលមានទេហ្នឹងហើយកម្រណាស់ដូចមិនដែលជួបប្រទះចឹងអាហិង្សាទោសៈមូលចិត្តលោភៈមូលចិត្តមោហៈមូលចិត្តសម្រាប់យាយតានេះលែងមានហើយមានតែយើងវ័យក្មេងហ្នឹងហើយតាហើយចុះបើដឹងថាយើងគ្រប់គ្នាពងរស់នៅជាមួយនឹងទោសៈចិត្តជាមួយនឹងមោហៈចិត្តលោភៈចិត្តអាលោភលន់ក៏ច្រើនអាទោសៈខឹងក្រោតក៏ច្រើនអាហ្នឹងបើយើងត្រូវទៅរកធម៌ឧទាហរណ៍ថាមនុស្សកំពុងតែឈឺអាហ្នឹងបានត្រូវទៅរកពេទ្យមិនដល់ពេលយើងអត់ឈឺយើងរកពេទ្យណាមិនចឹងយាយណាហើយអាមនុស្សខឹងច្រើនណាស់នេះស្មើនឹងពងឈឺ។ ហ្នឹងអាទោសៈច្រើនអាវាយប្រពន្ធវាយកូនអាផិតក្បត់ប្រពន្ធកូនអាមិនស្មោះត្រង់នឹងគ្នាអាហ្នឹងស្មើនឹងមនុស្សកំពុងឈឺអញ្ចឹងត្រូវទៅរកថ្នាំពេទ្យគឺទៅរកឱសថនៃពធពួកអាចជំងឺទោសៈនេះអត់មានដុកទ័រព្យាបាលទេញោមតាដុកទ័រខ្លួនឯងថ្ងៃខ្លះវាយប្រពន្ធមួយដៃដែរណាអញ្ចឹងដុកទ័រនេះអត់មានថ្នាំព្យាបាលទោសៈទេ គឺមានតែព្រះធម៌មួយគត់ជាឱសថធម្មោឱសថោព្រះធម៌នេះជាឱសថព្យាបាលផ្លូវចិត្តយើងពីចិត្តអាក្រក់ឲ្យមកចិត្តល្អពីខឹងក្រោតឲ្យមនុស្សនឹងចេះអត់សង្កត់ពីការបៀតបៀនគេឲ្យមនុស្សនឹងរស់នៅដោយសមាជីវោសមាកម្មន្តោដោយសារព្រះធម៌នឹងទៅព្យាបាលលាក់ជំរះទៅនៅសេចក្តីអាក្រក់របស់បុគ្គលនឹងឲ្យបុគ្គលនឹងខំប្រឹងចម្រើនទៅនៅសេចក្តីល្អស្រាប់តើនេះញោមចឹងអាត្មាយល់ថាពីក្មេងបានត្រូវនាំគ្នាទៅវត្តមិនមែនចាំដល់ចាស់ទេអាចាស់ហើយមិនបាច់ចូលវត្តក៏នៅតែល្អដែរណាយាយណាអានេះមកយល់តែចាស់ហើយទៅចូលវត្តក៏នៅល្អដែរយាយនេះមានដើរផឹកស៊ីស្រីញីអូនបងឆ្លោះទាស់តែងខ្វែងកំណត់កាប់ចាក់អាណាកើតទៀតនៅដល់ផ្ទះក៏ល្អដែរចឹងវ័យក្មេងនេះបានត្រូវប្រញាប់ទៅរកធរដើម្បីអត់សង្កត់ខ្លួនយើងបងវ៉ែមករឿងយើងនេះវិញហើយដល់ពេលប្តីល្អចឹងក៏បានចិត្តញោមអាប្តីមិនមាត់បង្ករឿងដើរហើយសបាយរីករាយទៅឯណាប្តីនេះលឺគេប្រាប់ដែរពីដំបូងគេប្រាប់ថាប្រពន្ធណែអញឃើញដូចមិនសូវស្រួលទេអញឃើញបដើអាណាចុងភូមិនោះព្រឹកងាកព្រឹកងាកមកវិវត្តវិញលឺគេប្រាប់ចឹងដែរអានេះអត់ខ្វល់ទេអេដូចប្រពន្ធខ្ញុំដូចមិនអញ្ចឹងទេបងហ្នឹងខ្ញុំអ្នកប្រព្រឹត្តធម៌ប្រពន្ធខ្ញុំក៏ល្អអញ្ចឹងដែរនេះអាអ្នកធម៌វាគិតងាយអញ្ចឹងហើយដល់អាគេប្រាប់អត់ជឿគេអត់ជឿអត់ខ្វល់ទេញោមហ្នឹងដូចតែគ្នាមិនសូវជាប់ជាពាក់រឿងចឹងចឹងនោះហើយសួរថាស្រឡាញ់ប្រពន្ធទេស្រឡាញ់មិនមែនមិនស្រឡាញ់ទេតែឲ្យទៅហួងហែងខ្លាំងទេថាអត់ទេអ្នកមានធម៌នឹងមិនហួងហែងដល់បដោយពេកចឹងនាងនេះកាន់តែបានចិត្តទៅយកប្រុសមកដេកនៅផ្ទះដល់ដេកនៅផ្ទះពេលមួយមកពីស្រាប់ធម៌កលេចឃើញអញ្ចឹងញោមដល់កលេចឃើញអញ្ចឹងស្រក់ទឹកភ្នែកនឹងនឹកឃើញអូណគិតទៅណហេតុតែឯងនឹងវាត្រង់ពេកវាស្រឡាញ់ពេកថ្នមពេកណបដោយចឹងទៅក៏ហេតុអីបានជាអញអ្នកធ្វើល្អដំបងគិតថាហេតុអីបានអញអ្នកស្រាប់ធម៌អ្នកធ្វើល្អមិនដែលមានចិត្តប្រព្រឹត្តខុសលើប្រពន្ធកុំថាដល់កន្លងផ្លូវកាយគាត់គិតខ្លួនគាត់ណាសំបីតែអញកន្លងផ្លូវចិត្តទៅមានចិត្តលើអ្នកណាអញមិនដែលសោះអញប្រព្រឹត្តតធម៌ស្ដាប់តធម៌ហេតុអីអញល្អយ៉ាងហ្នឹងទៅជាជួបស្ត្រីដែលមានចរិតលក្ខណៈចិត្តគំនិតចឹងក៏យំដើរទៅសួរព្រះនឹងទៅជួបប្រសាស្តានឹងវត្តវិញទៅថ្វាយគុំមិនឃើញប្រពន្ធចឹងហើយទៅទាញហែវាយប្រពន្ធអត់ទេស្រក់ទឹកភ្នែកត្រឡប់ទៅសួរព្រះទៅដល់ព្រះថ្វាយគុំព្រះផន្ទេភគវាបបិទ្ធព្រះអង្គនេះចម្រើនខ្ញុំព្រះអង្គដូចតូចចិត្តនឹងដំណើរជីវិតរបស់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គអ្នកប្រព្រឹត្តធម៌អ្នកស្ដាប់ធម៌អ្នកធ្វើល្អតាំងពីក្មេងហេតុអីបានជីវិតខ្ញុំព្រះអង្គត្រូវជួបរឿងអញ្ចឹងភរិយារបស់ខ្ញុំព្រះអង្គមានប្រុសគេប្រាប់គ្រប់គ្នាឮពេញស្រុកភូមិតែខ្ញុំព្រះអង្គមិនរវល់តែថ្ងៃនេះខ្ញុំព្រះអង្គឃើញនឹងភ្នែកព្រះអង្គបានព្រះសម្មាសម្ពុទ្ធព្រះអង្គលើកអតីតនិទានព្រះថាអើយអញ្ញត្តរៈអបាសកអើយនឹងណអ្នកកុំទៅសោកសៅអីរឿងទាំងឡាយក្នុងលោកនេះអ្នកស្ដាប់ធម៌រាល់ថ្ងៃហើយអ្នកដឹងហើយថាការជួបនឹងការព្រាត់សុខទុក្ខសើចយំជួបជុំព្រាត់ប្រាសនឹងជារឿងធម្មតារបស់សត្វលោកហើយដំណើរជីវិតប្រព្រឹត្តទៅរបស់សត្វលោកនឹងគឺកើតឡើងដោយកម្លាំងកម្មនឹងចឹងអ្នករៀនទទួលយកការពិតនៃជីវិតចឹងបានព្រះអង្គសម្ដែងទូមានយើងអាត្មាតែងដាស់តឿនថាដើម្បីឲ្យផ្លូវចិត្តយើងកុំឲ្យមានបញ្ហានិងសេចក្តីទុក្ខខ្លាំងនៅពេលដែលបញ្ហាវាកើតតើយើងទាំងអស់គ្នាត្រៀមចិត្តទទួលយកបញ្ហាទុក្ខឲ្យហើយញោមមនុស្សយើងកាលណាមានធម៌យល់ធម៌ហើយបានត្រៀមចិត្តទទួលយកបញ្ហាដែលមិនទាន់កើតទៅត្រៀមចិត្តទុកឧទាហរណ៍ថាយើងត្រៀមចិត្តរឿងមួយចុះឧទាហរណ៍ថាមុនក្រោយយកឆាប់ប្តីអញស្លាប់បើប្តីអញស្លាប់អញស្លាប់មុនប្តីបើប្តីមិនទៅមុនអញទៅមុនហ្នឹងដល់ត្រៀមចិត្តទុកចឹងដល់ពេលប្តីយើងស្លាប់ទៅយើងអត់សូវកោតទុកខ្លាំងព្រោះយើងបានត្រៀមចិត្តទុកហើយអាបញ្ហាហ្នឹងវាអត់ទាន់កើតបើត្រៀមទុកចិត្តទុកអាហ្នឹងដល់ពេលបញ្ហាកើតសេចក្តីទុកអត់សូវខ្លាំងទេស្រាប់តនេះញោមឧបមាដូចប្តីពងស្រឡាញ់យើងហើយយើងនេះអត់ដែលបានត្រៀមចិត្តទុកទេអត់ដែលត្រៀមបញ្ហាដែលអត់ទាន់កើតទុកទេដឹងតែប្តីអញស្រឡាញ់អញណាស់ហើយជាគិតក្នុងចិត្តថាលើលោកនេះគ្មានអាណាល្អជាងប្តីអញទេប្តីអញល្អណាស់ប្តីអញឡាញ់អញណាស់ល្អណាស់ប្តីអញឡាញ់អញណាស់គ្មានបរោះណាល្អដូចប្តីអញចេះគិតតែប្តីអញល្អអត់មានអាណាល្អដូចប្តីអញដល់ថ្ងៃមួយទៅស្រាប់តែទិញមហូបឃើញប្តីដប់ស្រីបាទហើយអត់ដែលត្រៀមចិត្តអត់ដែលគិតថាប្តីអញថ្ងៃណាមួយគង់តែមានស្រីឯងក្រែងលោអញមានកូនធ្លាក់សម្រស់ទៅក្រែងលោថ្ងៃក្រោយប្តីអញបែបមានស្រីអត់ដែលត្រៀមចិត្តអាហ្នឹងទុកទេដឹងតែប្តីអញល្អណាស់ប្តីអញល្អណាស់ដល់ពេលប្តីមានស្រីអាម៉េចញោមញោម ដឹងតែប្តីល្អហើយដល់ពេលប្តីមានស្រីយ៉ាងម៉េចវាមិនកើតទុកខ្លាំងមិនអញ្ចឹងហើយអាកើតទុកខ្លាំងហ្នឹងមកពីអីមកពីយើងអត់ដែលត្រៀមចិត្តទទួលយកបញ្ហាដែលវាអត់តាន់កើតយើងអត់ដែលបានត្រៀមបញ្ហាហ្នឹងទុកដល់អត់ដែលត្រៀមទុកចឹងដល់ពេលបញ្ហាកើតឡើងភ្លាមយើងមានសេចក្តីទុកខ្លាំងឧបមាដូចអ្នកមានបញ្ញាគេសន្សំទ្រព្យទុកគេចាយមិនដែលឲ្យអស់ទេគេទុក10 20លាននៅក្នុងផ្ទះសម្រាប់សកួរនៅពេលដែលមានបញ្ហាណាមួយគេយកលុយហ្នឹងមកប្រើប្រាស់បានដល់អាអ្នកខ្លះមានលុយប្រាក់ខែដូចគ្នាប៉ុន្តែចាយអស់អស់ដល់ពេលមានបញ្ហាអត់ដែលបានត្រៀមលុយនឹងទុកវាពិបាកវិវេទនាយល់ទេចឹងអាផ្លូវចិត្តយើងដូចគ្នាត្រូវត្រៀមចិត្តទុកទទួលយកបញ្ហាទុកឲ្យហើយថាបញ្ហាអស់ហ្នឹងថ្ងៃណាមួយគង់តែវាកើតទេប្តីអញស្រឡាញ់អញតាថ្ងៃហ្នឹងបើថ្ងៃក្រោយក្រៃលោអញធ្លាក់សម្រស់ប្តីអញលែងស្រឡាញ់អញអញជឿថាប្តីអញពិតជាក្រែងបើថាប្តីអញស្មោះរហូតក៏ល្អដែរតែបើមិនបានស្មោះទេអញក៏ត្រូវទទួលយកការពិតដែរថាថ្ងៃក្រោយបើគាត់មានក៏ជារឿងធម្មតាក្នុងជីវិតរបស់មនុស្សដល់ត្រៀមចិត្តចឹងអត់សូវកើតទុកទេយ៉ាងណាព្រះព្រះអង្គទូមានអញ្ញត្រកុលបុត្រដូចគ្នាមនាលអញ្ញត្រកុលបុត្រអ្នកឯងស្ដាប់ធម៌ព្រឹកល្ងាចហើយថារឿងគ្រប់យ៉ាងកើតឡើងព្រោះអាស្រ័យហេតុពីមុនមកណយើងសន្សំពូជអីបច្ចុប្បន្នយើងមកជួបរឿងហ្នឹងទោះបីបច្ចុប្បន្នយើងអ្នកប្រព្រឹត្តល្អប៉ិនពីមុនមកយើងដើរសបាយរីករាយក្អាកក្អាយចោលគេដែរចឹងឥឡូវអ្នកឯងកុំទៅកើតទុកពេកណអឺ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 ពូជដែលយើងសន្សំមកវាត្រូវទទួលវិបាកម្យ៉ាងណព្រះអង្គសម្ដែងបន្តទៀតថាការប្រព្រឹត្តទុច្ចរិតជាមន្ទិលរបស់ស្ត្រីសេចក្តីកំណាញ់ជាមន្ទិលរបស់អ្នកឲ្យទៀតអ្នកធ្វើសេចក្តីអាក្រក់ជាមន្ទិលក្នុងលោកទាំងពីរហ្នឹងហើយបងនឹកបំឃើញអ្នកធ្វើសេចក្តីអាក្រក់ជាមន្ទិលក្នុងលោកទាំងពីរមានន័យថាលោកហ្នឹងក៏សៅម៉ងក៏ក្តៅកាហាយក៏កើតទុកទៅអនាគតជាតិក៏សៅម៉ងក៏ក្តៅកាហាយក៏កើតទុកហ្នឹងហើយហើយទី4ព្រះអង្គសម្ដែងថាមន្ទិលទាំងឡាយ3យ៉ាងនេះมันមានកម្លាំងខ្លាំងក្រៃលែងប្រសើរស្មើនឹងមន្ទិលគឺអវិជ្ជាបងចឹងអាអវិជ្ជាហ្នឹងនៅលើអា3មិញហ្នឹងដោយសារតែមានអាអវិជ្ជាហ្នឹងជាឫសគល់ហើយបានអា3មិញហ្នឹងវាកើតបើអត់មានអវិជ្ជាក៏អា3មិញវាអត់កើតដែរព្រះអង្គថាទី1ការប្រព្រឹត្តទុច្ចរិតជាមន្ទិលរបស់ស្ត្រីមែនញោមហើយទុច្ចរិតនេះមិនមែនតែលើស្ត្រីទេប៉ុន្តែព្រះអង្គសម្ដែងគាថាកន្លែងហ្នឹងព្រះអង្គបញ្ជាក់ថាការប្រព្រឹត្តទុច្ចរិតជាមន្ទិលរបស់ស្ត្រីមានន័យថាស្ត្រីយើងកម្រមានស្ត្រីណាទៅប្រព្រឹត្តសេចក្តីអាក្រក់ណាស់ព្រោះបុរសនេះវាជារឿងធម្មតាប៉ិនស្ត្រីឲ្យទៅប្រព្រឹត្តផិតក្បត់ប្តីនឹងដូចកម្រណាស់មែនទេញោមឧបមាដូចលោកសង្ឃឲ្យណែទៅផឹកស្រាទៅមានស្រីដូចកម្រណាស់5 6ឆ្នាំមានមួយអញ្ចឹងខ្ញុំឃើញវាក្រ10 20ឆ្នាំលេចលឺមួយអញ្ចឹងវាក្រណាស់យ៉ាងណាឧបមាដូចស្ត្រីឲ្យទៅផិតប្តីទៅមានប្រុសគឺក្រដូចគ្នាកម្រមានចិត្តស្ត្រីណាទៅវាចវេផិតក្បត់ប្តីណាស់ចឹងបានព្រះអង្គសម្ដែងថាការប្រព្រឹត្តទុច្ចរិតជាមន្ទិលរបស់ស្ត្រីមានន័យថាស្ត្រីណាដែលប្រឡាក់ទៅដោយសេចក្តីអាក្រក់ហើយគឺស្ត្រីនឹងដេកនៅមិនលក់ទេនៅមិនសុខទេស្ត្រីតែងស្មោះត្រង់នឹងប្តីតែងប្រព្រឹត្តសេចក្តីល្អអរិយាបថតែងទុនភ្លុនសកុតសគុំទាំងផ្លូវចិត្តផ្លូវកាយហើយបើគាត់ប្រឡាក់ដោយសេចក្តីអាក្រក់ហើយគាត់ដេកមិនលក់នៅមិនសុខទេនៅតែនឹកឃើញនៅតែសៅមងផ្លូវចិត្តរហូតប៉ុន្តែប្រពន្ធអញ្ញត្រកុលបុត្រមែនដេកមិនលក់ណាហ្នឹងហើយបានដើរលេងសបាយក្អាកក្អាយរីករាយហ្នឹងហើយជាមួយប្រុសក្មេងប្រុសចាស់អីនឹងសបាយចិត្តរីករាយមានតែដេកលក់អត់ដែលចាំប្តីនោះតែបាយប្តីមិនដែលដាំឲ្យមួយចានផងតែប្តីទេអ្នកដាំឲ្យនោះបាទហ្នឹងហើយអញ្ញត្រកុលបុត្រនេះបំរើប្រពន្ធគ្រប់យ៉ាងនេះអញ្ចឹងបាទអាត្មាថាប្តីល្អប៉ុណ្ណឹងហើយទៅជាគេធ្វើបាបផ្លូវចិត្តអញ្ចឹងបាទថាស្ត្រីយើងច្រើនតែអញ្ចឹងអារបស់ល្អក្បែរខ្លួនមិនចេះថែទេច្រើនតែទៅទទួលអាថ្មបាក់អាមិនសូវល្អហើយញោមហើយក្រំងុយប្រាជ្ញឈួនថាបើបានទៅយកប្តីកុំយកប្តីពោះម៉ាយនឹងអាប្តីពោះម៉ាយកូន2កូន3នេះយកឯងទៅបំរើកូនគេទេវេទនាណាស់មិនស្រួលផ្លូវចិត្តទេហើយមួយទៀតកុំយកអាប្តីប្រពន្ធងាប់ចំណាំតែងាប់មួយហើយយកឯងបានមិនឯងងាប់ទៀតហើយក្រំងុយគាត់ថាអញ្ចឹងបងហ្នឹងហើយញោមស្ដាប់មើលបណ្ដាំគាត់ហ្នឹងហើយអញ្ចឹងណអឺនាងនេះដូចគ្នាឯងណសបាយរីករាយផ្លិចអាប្តីល្អនេះហើយទៅយកអាមនុស្សដែលមកសបាយរីករាយជាមួយយើងនឹងមិនមែនជាមនុស្សល្អអីញោមមិនមែនល្អជាអីប៉ុន្តែដោយសារភាពសង្គ្រោះសន្តោសរបស់ប្តីនឹងពេកទៅណក៏កើតចិត្តគំនិតមិនល្អហើយកាន់តែមិនល្អទៅមិនល្អទៅតែហ្នឹងយកមកជាមេរៀនជីវិតដែរដូចថាស្រឡាញ់កូនខ្លាំងកុំបដោយកូនច្រើនសម័យនេះម៉ោង7ចាក់សោទ្វារឲ្យនៅក្នុងផ្ទះកុំឲ្យចេញក្រៅផ្ទះតោះនេះយាយ។ តាចេញខូចកូនយើងឥឡូវនេះ ព្រោះយើងមិនដឹងបន្ទោសអ្នកណាទេបើឆ្នាំញៀនវិញចែកដូចក្របស្ករអញ្ចឹងបងវាទៅជារឿងធម្មតាឥឡូវប៉ូលីសក៏លែងខាត់លែងចាប់ទៅទៅដូចធម្មតាអស់ហ្នឹងអាឆ្នាំញៀនចែកដូចក្របស្ករអញ្ចឹងបងហ្នឹងអញ្ចឹងតែយើងបដ ாய் កូនយើងអត់បានទេអញ្ចឹងស្រឡាញ់កូនត្រូវហាមឃាត់កូនត្រូវព្យាយាមទូមានកូនឲ្យកូនប្រឹងសិក្សារៀនសូត្រយ៉ាងណាដូចអញ្ញត្រកលបុត្រអញ្ចឹងស្រឡាញ់ប្រពន្ធខ្លាំងបដ ாய் ប្រពន្ធដល់ប្រពន្ធខូចមានតែទឹកភ្នែកទឹកសបោអញ្ចឹងបានទៅជួបព្រះព្រះអង្គថាអញ្ចឹងព្រះអង្គថាការប្រព្រឹត្តទុច្ចរិតជាមន្ទិលរបស់ស្ត្រីមានន័យថាស្ត្រីលើលោកនេះកម្រណាស់អញ្ញត្រអបាសកអញ្ញត្រកលបុត្រគឺកម្រមានស្ត្រីណាទៅផិតក្បត់យើងណាស់អញ្ចឹងគេប្រព្រឹត្តផិតក្បត់យើងដោយសារអីដោយសារពូជរបស់យើងពីមុនមកដែរយើងដើរចោលគេយើងប្រព្រឹត្តសេចក្តីមិនល្អដល់គេបានជាជួបប្រពន្ធដែលមានចិត្តមានសន្តានមកលើយើងទាំងដែលបច្ចុប្បន្នហ្នឹងយើងអ្នកប្រព្រឹត្តទៅនៅសេចក្តីល្អហ្នឹងដល់ថាប៉ុណ្ណឹងទៅក៏ស្រាលចិត្តតិចទៅក៏ព្រះអង្គបន្តទៀតថាយ៉ាងណាណោសេចក្តីកំណាញ់ជាមន្ទិលរបស់អ្នកឲ្យទៀនអញ្ចឹងអ្នកឲ្យទៀនហ្នឹងគឺមន្ទិលដែលឲ្យមិនកើតមកពីអីញោមដូចតែចង់ឲ្យបាយគេម្ដុំប៉ុន្តែឲ្យអត់រួចលើកដៃឲ្យបាយគេអត់កើតចង់ឲ្យមីគេមកកញ្ចប់លុយគេ500ឬក៏សពុតឲ្យគេស្លៀកមកប្រឌិបហ្នឹងលើកដៃឲ្យសពុតទៅគេអត់កើតឲ្យអាវទៅគេអត់កើតដោយសារមានអីមានចិត្តកំណាញ់ណាចឹងបានព្រះអង្គថាសេចក្តីកំណាញ់នឹងវាជាមន្ទិលជាសត្រូវរបស់អ្នកឲ្យទៀនចឹងញោមចង់ឲ្យទៀនគេកើតបើតលះទៅនៅមច្ឆរិយៈគឺសេចក្តីកំណាញ់ហើយបើថានៅអាកំណាញ់នឹងទេឃើញគេសុំទៀនហ្មងឲ្យមីមកកញ្ចប់ដកចេញពីកេះដាក់ចូលកេះដកចេញពីកេះដាក់ចូលកេះអញឲ្យមិនឲ្យអញឲ្យមិនឲ្យមកកញ្ចប់ហ្នឹងដូច600ហ្នឹង600បើអញគិតទៅអាមីមកកេះអញយកមកលក់ហ្នឹងដូចចំណេញបានតែ2កញ្ចប់ទេបើឲ្យវាមកកញ្ចប់អញដូចចំណេញនៅសល់មកកញ្ចប់បើកូនអញយកស៊ីមកកញ្ចប់ទៀតអញចូលដើមហើយអញ្ចឹងអញឲ្យឬមិនឲ្យអញឲ្យឬមិនឲ្យអញឲ្យឬមិនឲ្យខ្ញុំឃើញនៅមន្ទិលហ៎ដល់ពេលអ្នកដែលលះទៅនៅមច្ឆរិយៈគឺសេចក្តីកំណាញ់វាអត់មានការប្រកាន់មមឲ្យគេបានបងប៉ុន្តែអាលះការកំណាញ់ហ្នឹងយើងលះតែមច្ឆរិយៈគឺផ្លូវចិត្តយើងខាងក្នុងចុះយើងអ្នកក្រនេះកុំឲ្យលះហួសប្រមាណដូចថ្មនិយាយខាងដើមមិញកូនគេផ្ញើរោងចក្រមួយខែ100000កាទៀវមួយចាន10000ស៊ីផ្សារ12000 2ផ្សារបាទីផ្សារម៉ោងយ៉ងនេះកាទៀវមួយចាន12000អត់ហ៊ានស៊ីដល់ពេលអាចារ្យប្រកាសតសពហៀមួយ3លានឆ្លើយមុនគេអ្នកមានលុយទៀតនោះណាហ្នឹងហើយដល់ចូលទៅនិយាយពីដេកអត់លក់ឯងសំលុយឲ្យគ្រប់3លានឲ្យអាចារ្យនឹងលក់ជ្រូកផងលក់មន់ផងកកេះគៀវកូនពៅនោះផងអាកូនបងនោះផងសំគ្នាអត់គ្រប់សល់50ម៉ឺនទៅខ្ចីធនាគារទៀតឲ្យបានគ្រប់3លានកាន់លុយ3លានយកទៅចូលអាចារ្យញ័រដៃទៅត្រឹកអាចារ្យអើយអញจะពាក់ធនាគារ50ម៉ឺនទៀតមកបាន3លានណាអាចារ្យនឹងអាចារ្យឲ្យពោឲ្យមកវិញដេកអត់លក់សំលុយសងធនាគារហ្នឹងហើយអាប្រហុកអំបិលហូបព្រឹកល្ងាចវាអត់មានអីហូបកើតឆ្ងាញ់ទៀតទេអត់ហ៊ានហូបអីសំលុយសងធនាគារព្រោះចូលទៅសពហៀលោកមួយហើយដល់ស្គមទៅស្គមទៅដាច់ចោលព្រោះធ្វើបត់ហ្នឹងទៀតស្រាប់តន់លោកអីញោមអើអញ្ចឹងយើងការលះហ្នឹងលះតែផ្លូវចិត្តបានណាយើងអ្នកក្រនេះកុំឲ្យឃើញគេចូល10000ឯងចូល10000តាមគេដែរអាទ្របខាងក្រៅនឹងធ្វើឲ្យតាមកម្លាំងធនធានយើងសំខាន់យើងលះផ្លូវចិត្តយើងកុំឲ្យតែចិត្តមានមានកសិក្តីកំណាញ់ដោយថាកំណាញ់ដល់ថ្នាក់គេស្រែកទឹកគ្រាន់តែទឹកមកផ្តិលមិនឲ្យគេកើតណាហ្នឹងអគេដាច់បាយគ្រាន់តែបាយមកដុំឲ្យគេមិនកើតអាហ្នឹងអត់កើតទេប៉ុន្តែការលះធ្វើបន់ឲ្យទៀតកុំឲ្យលះទ្របលើសពីសមត្ថភាពយើងស្រាប់តនេះញោមប៉ុន្តែយាយនេះច្រើនតែលះលើសសមត្ថភាពដូចអាត្មានិយាយចឹងអ្នកខ្លះគេមានលុយខ្សែដៃប៉ិនប៉ិនកផ្លូវគេមិនទាំងហ៊ានតន់ឆ្លើយឈ្មោះចូលផងយាយនេះអត់មានលុយមានកាយទេប៉ិនលើកដៃមុនគេទៀតឲ្យតែបានឈ្មោះហ្នឹងហើយកុំអញ្ចឹងហ្នឹងហើយត្រូវមានបញ្ញាសទ្ធាត្រូវប្រកបព្រមដោយបញ្ញាអញ្ចឹងណព្រះអង្គសម្ដែងថាមច្ឆរិយៈជាមន្ទិលរបស់បុគ្គលអ្នកឲ្យទានអញ្ចឹងកាលណាយើងលះទៅនៅមច្ឆរិយៈបានអាការឲ្យទានរបស់យើងគឺមានភាពងាយស្រួលហ្នឹងប្តីក៏ព្រមព្រៀងប្រពន្ធក៏ព្រមព្រៀងធ្វើបន់សន្សំសេចក្តីល្អផ្លូវចិត្តនឹងដូចគ្នាព្រោះយើងបានលះទៅនៅមច្ឆរិយៈគឺសេចក្តីកំណាញ់មួយទៀតព្រះអង្គសម្ដែងថាណបាបធរទាំងឡាយអកុសលទាំងឡាយជាមន្ទិលនៅក្នុងលោកទាំងពីរញោមហើយសេចក្តីអាក្រក់នេះមិនមែនដុតកាយដុតវិចារដុតចិត្តយើងឲ្យក្តៅក្រហាយតែបច្ចុប្បន្ននេះទេបរៈលោកខាងមុខក៏អត់រួចដែរតែយើងប្រឡាក់សេចក្តីអាក្រក់ហើយគឺក្តៅក្រហាយក្នុងលោកទាំងពីរអាលោកនឹងបើអាបច្ចុប្បន្ននេះបើលួចគេប្រព្រឹត្តខុសព្រៃផ្សៃប្រពន្ធកូនគេគេចាប់ដាក់គុកដាក់ខ្នោះដាក់ច្រវាក់បើតែប្លន់គេគេបាញ់គេទាត់គេធាក់គេចាប់បានគេវាយគេទាត់គេធាក់គេដាក់គុកដាក់ខ្នោះដាក់ច្រវាក់ញោមឃើញទទួលຕົកបច្ចុប្បន្នអាគេឈ្មោះកិត្តិយសពូជពងវងតកោនឹងអាសោចអាសាបងញោមឃើញបច្ចុប្បន្ននឹងទទួលຕົកដល់ពេលអនាគតទៅជាតិខាងមុខទៀតក៏អត់រួចដែរដោយព្រះមហាមោគលាន។ វាយម៉ែវាយឪតែម្នាក់មកដបងឯងប៉ិនក្រិនគេវាយខ្លួនឯង500ជាតិតាមពិតគេត្រូវវាយ500ជាតិប៉ុន្តែកុំតែជាតិនឹងសម្រេចជាព្រះអរហន្តហើយកុំអីគ្រប់500បងអើគេវាយត្រឹម100ជាតិដោយសារអីដោយសារលោកជាតិនឹងសម្រេចជាព្រះអរហន្តហើយអព្រះមាមោគលានញោមឃើញទេអាកម្មឥឡូវហ្នឹងយទៅវាយម៉ែវាយឪតាមមកដបងប៉ុន្តែដល់ពេលឯងស្លាប់ទៅកើតជាតិណាក៏គេវាយឯងដែរនឹងទៅកើតនៅតាណាគេវាយអាបួសហើយសម្រេចគុណធម៌ហើយក៏នៅតែគេមកវាយដែរបងនឹងគេមកកាប់គេមកសម្លាប់មកវាយយើងដែរអគោឃាតកៈអ្នកកាប់គោអ្នកសម្លាប់គោញោមមកស្លាប់ពីជាតិនឹងទៅជាតិណាក៏គេកាប់កើតជាពពែក៏គេកាត់ក្បាលកើតជាជ្រូកក៏គេកាត់ក្បាលកើតជាមនុស្សក៏គេប្រហារជីវិតចោលគេខ្លីការពិតដើរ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 គេបោះបង្វិចមាសមកចំមកឯងអាចោលរត់យករួចខ្លួនទៅវាបោះអាបង្វិចមាសធ្លាក់មកលើដៃខ្លួនឯងដល់ពេលមន្ត្រីរត់មកតាមចោលនោះរត់មកដល់ឃើញអាវិចមាសនៅជាប់នឹងដៃគាត់នោះស្មានតែបាក់ពួកចោលគេយកទៅប្រហារជីវិតចោលតែអត់អីដឹងអីសោះណាញោមត្រូវគេកាត់ក្បាលចោលគ្រប់ជាតិគោឃាតកៈហើយមុននឹងស្លាប់នឹងវេទនាណាស់អាបច្ចុប្បន្ននឹងញោមណាពេលមួយរឿងហ្នឹងមកឡប់និយាយមកមិនចង់លើកទៀតគាត់នឹងអ្នកសម្លាប់គោលុកសាច់ដោយថាអ្នកសម្លាប់គោមួយថ្ងៃគេកាប់100 200ក្បាលតាមតម្រូវការនៃអ្នកកំងអញ្ចឹងទៅណាហើយសល់សាច់ប្រមាណគេច្រើនយកទៅលក់ខ្លួនគេប៉ិនទម្លាប់គាត់នឹងដូចថាសាច់ទាំងអស់ក្នុងតួខ្លួនគោហ្នឹងគឺគាត់អត់ពិសាទេគាត់ពិសាតែសាច់អណ្ដាតទេគាត់ទុកតែសាច់អណ្ដាតហ្នឹងឲ្យប្រពន្ធអញ្ចឹងគាត់យកសាច់ទៅលក់ដល់ថ្ងៃមួយទៅលក់សាច់គោនឹងបាត់ទៅអាប្រប្តីមិត្តភក្តិខ្លួនឯងនេះមកលេងផ្ទះប្រពន្ធនេះមិនដឹងបានអីទទួលយកអាសាច់អណ្ដាតហ្នឹងទៅធ្វើដាំស្លឲ្យទទួលមិត្តភក្តិប្តីហ្នឹងហូបអស់ទៅដល់ប្តីមកវិញប្រាប់ប្តីបងខ្ញុំណថ្ងៃហ្នឹងអត់បានស្លសាច់អណ្ដាតជូនបងតាមទម្លាប់ទេព្រោះមិត្តភក្តិបងឈ្មោះកឈ្មោះខមកលេងខ្ញុំមិនដឹងបានអីទទួលយកអាសាច់អណ្ដាតរបស់បងហ្នឹងស្លទទួលប្តីបងអស់ទៅឈ្មោះនេះឈ្មោះនោះអស់ប្តីនេះអត់ខឹងទេគោគេតកៈអត់ខឹងពុនបងអត់ខឹងនឹងអូនទេប៉ិនបងបើអត់សាច់កន្លែងហ្នឹងបងស៊ីបាអត់ចូលទេដោយអូនដឹងហើយចឹងទាញកវិតស្នៀតនៅនៃចកេះតហែកមាត់គោចងនៅក្រោយផ្ទះហ្នឹងអាលអណ្ដាតយកមកទាំងរស់ហ្នឹងញោមអាអណ្ដាតគោចុះគេអ្នកកាប់អ្នកសម្លាប់គេមានភ័យខ្លាចអីញោមហើយអាត្មានេះគ្រាន់តែនិយាយញ័រទ្រូងហ្នឹងមិនបាច់ទៅដល់ថ្នាក់ទៅសម្លាប់អីណែយើងទាំងអស់គ្នានេះឲ្យទៅធ្វើអញ្ចឹងធ្វើមិនកើតប៉ាគេអ្នកកាប់រាល់ថ្ងៃវាដូចជាធម្មតាគេទៅដល់ហែកមាត់គោពងឈរនេះទាញអណ្ដាតគោមកអាលយកទាំងរស់នេះយកមកឲ្យប្រពន្ធស្លណែញោមឃើញសេចក្តីអាក្រក់ណាចាំមើលវាឲ្យទុកអាម៉េចដល់ប្រពន្ធស្លដាំហើយហៅប្តីទៅហូបគ្រាន់តែលើកអាសម្លសាច់អណ្ដាតហ្នឹងដាក់ចូលក្នុងមាត់វាទៅជាក្តៅអាលួយអណ្ដាតខ្លួនគាត់ហ្នឹងធ្លាក់មកចូលចានបាយវិញហើយឈាមហូរទៅបកាច់បកិនទៅធាក់ដៃទៅធាក់ជើងមកមិនដាច់ខ្យល់ហ្នឹងភិក្ខុទាំងឡាយដើរមកកាត់ផ្ទះហ្នឹងឮសូរសំឡេងសម្រែកស្រែកគោឃាតកៈមុននឹងដាច់ខ្យល់ដូចគោដែលគាត់អាលអណ្ដាតចឹងអាកម្លាំងកម្មហ្នឹងវាខ្លាំងពេកញោមអត់មានចាំបាច់ជាតិមុខទេវាឲ្យផលឥឡូវហ្នឹងហ្មងដល់មុនស្លាប់ទៅវេទនាអញ្ចឹងក៏យករឿងហ្នឹងទទួលប្រាប់ព្រះព្រះព្រះអង្គប្រាប់មិននិទានប្រាប់ភិក្ខុទាំងឡាយអំពីការទូមានកាយវិចាចិត្តឲ្យមានរបៀបរៀបរយមិនបាច់លើករឿងហ្នឹងវែងណាស់អាត្មាគ្រាន់ចង់បញ្ជាក់ថាគាត់នឹងស្លាប់ទៅអាបច្ចុប្បន្ននឹងវេទនាអញ្ចឹងហើយអាស្លាប់ទៅត្រូវគេកាត់ក្បាលកាត់អណ្ដាតកាត់ក្បាលកាត់អណ្ដាតគ្រប់ទៅជាតិបងហ្នឹងហើយញោមឃើញទេចឹងបានព្រះអង្គសម្ដែងថាកម្មជាអកុសលនឹងរមែងឲ្យទុកនឹងសេចក្តីក្តៅក្រហាយក្នុងលោកទាំងពីរដូចនាយចន់អញ្ចឹងញោមនាយចន់អ្នកសម្លាប់ជ្រូកឲ្យតែមុនចាក់កជ្រូកគាត់ចាក់តែក្តៅចូលក្នុងមាត់ជ្រូកអាជ្រូកនោះស្រែកវេទនាចាញោមអ្នកធ្វើជ្រូកញោមដឹងណាគេដាំទឹកទាំងខ្ទះទាំងខ្ទះតម្លាក់ជ្រូកចូលទៅឬក៏គេប្រឈមកជ្រូកឡើងលើទៅគេចាក់ទឹកក្តៅនឹងចូលក្នុងមាត់ជ្រូកទៅដើម្បីឲ្យអាចចាស់អាចខ្ចីនោះវាធ្លាក់ហូរមកទៅវាស្អាតពោះវៀនតូចពោះវៀនធំហ្នឹងអឺហើយចឹងទៅចាក់ទឹកក្តៅចូលគ្នារាល់ថ្ងៃចឹងស្រែកវេទនាដល់ពេលខ្លួនឯងចាស់ទៅយកពីវេទនាគាត់នឹងពេលចាស់ទៅដោះខោដោះអាវចោលទាំងអស់នៅតែខ្លួនទៅទេទេវាក្តៅក្នុងខ្លួននៅអត់សុខទេញោមហើយតិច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 ទៅលមៀលនៅអាចជ្រូកតិចតិចទៅលមៀលនៅអាចគោតិចតិចទៅលមៀលនៅផុកតិចតិចទៅលមៀលនៅភក់ជ្រាំតិចតិចទៅលូតទម្លាក់នៅស្រះទឹកទៅកូនគេសែងមកស្លៀកខោស្លៀកអាវឲ្យបានដល់ផ្លែហែកខោហែកអាវចោលអស់ទៀតកាត់សេចក្តីនៃរូតមកញោមមកវេទនាណាស់តម្រាំតែដាច់ខ្យល់អានឹងបច្ចុប្បន្ននឹងផងកម្មវាឲ្យផលហើយតម្រាំទៅមុខទៀតញោមពិចារណាមើលសរុបអត្តន័យសេចក្តីដ៏ខ្លីមកមានរឿងរាប់រយរាប់ពាន់ទៀតដែលជាឧទាហរណ៍ថាសេចក្តីអាក្រក់នឹងវាឲ្យយើងក្តៅក្រហាយក្នុងលោកទាំងពីរទាំងលោកនឹងក៏ក្តៅក្រហាយទាំងលោកខាងមុខក៏ក្តៅក្រហាយចឹងយើងទាំងអស់គ្នាកុំប្រឡាក់ដោយសេចក្តីអាក្រក់ទាំងអស់គ្នាណាញោមសូមអនុមោទនាមួយទៀតព្រះអង្គសម្ដែងថាទៅទៀតអត់ទេទៅដល់ណាដល់យប់ហ្នឹងអាម៉ាត់ទៀតចុះឲ្យចប់កុំឲ្យនៅម៉ាយទី4ព្រះអង្គសម្ដែងថាគាថាទី4ព្រះអង្គសម្ដែងថាមនាលអញ្ញត្រឧបាសករឿងទាំងអស់ដែលតថាគតសម្ដែងអំបញ្ញមិញការប្រព្រឹត្តទុច្ចរិតជាមន្ទិលរបស់ស្ត្រី។ មច្ឆរិយៈជាមន្ទិលរបស់អ្នកឲ្យទានអកុសលជាមន្ទិលនៅក្នុងលោកទាំងពីររឿងទាំងអស់នេះកើតឡើងដោយសារអីតើអ្នកបានដឹងទេ?ខ្ញុំព្រះអង្គមិនបានដឹងទេព្រះអង្គនឹងហើយរឿងទាំងអស់ហ្នឹងគឺកើតឡើងព្រោះមន្ទិលគឺអវិជ្ជាដោយសារតែអវិជ្ជាទាំងអស់ជាឫសគល់បើគ្មានអវិជ្ជាទេសត្វលោកទាំងអស់ច្បាស់ជាមើលឃើញផ្លូវណាដែលគួរផ្លូវណាដែលមិនគួរផ្លូវណាដែលជាហេតុនាំខ្លួនទៅរកសេចក្តីចម្រើននិងសេចក្តីសុខផ្លូវណាដែលនាំខ្លួនទៅរកសេចក្តីវិនិច្ឆ័យអន្តរាយនិងសេចក្តីទុក្ខមកពីមោហៈអវិជ្ជាវាបាំងមុខចិត្តឆឹងនាំឲ្យសត្វលោកនឹងមើលមិនឃើញអំពីផ្លូវដែលគួរនិងផ្លូវដែលមិនគួរអំពីហេតុដែលនាំឲ្យចម្រើននិងហេតុដែលនាំមិនឲ្យចម្រើនអំពីហេតុដែលនាំឲ្យកើតទៅនៅសេចក្តីសុខអំពីហេតុនាំឲ្យកើតទៅនៅសេចក្តីទុក្ខមើលមិនឃើញអំពីនរកសួគ៌មិនឃើញអំពីកុសលនិងអកុសលមើលមិនឃើញអំពីបុណ្យបាបហេតុនេះអ្នកទាំងឡាយគួរគប្បីលះទៅនៅអវិជ្ជាមោហៈនិងអវិជ្ជាត្រូវព្យាយាមដល់ព្រមនៅការស្ដាប់ព្យាយាមដល់ព្រមនៅការសិក្សារៀនសូត្រមានចំណេះចេះដឹងមានការបែងចែកខុសត្រូវបានល្អប្រសើរនោះអ្នកទាំងឡាយមិនប្រព្រឹត្តនិងមិនប្រឡាក់ទៅនៅក្នុងផ្លូវនៃសេចក្តីអាក្រក់កើតទេព្រោះអ្នកទាំងឡាយមានការពិចារណាដោយប្រកបព្រមដោយបញ្ញាសូម្បីតែការធ្វើបុណ្យឲ្យទានបើអត់បញ្ញាអត់បានសេចក្តីសុខរស់នៅជាប្តីប្រពន្ធបើគ្មានបញ្ញាល្ងងទាំងអស់គ្នាក៏អត់មានសេចក្តីចម្រើនការរកស៊ីបើខ្វះទៅនៅបញ្ញាក៏រកស៊ីមិនមានសេចក្តីចម្រើនចឹងយ៉ាងណាគ្រប់យ៉ាងគឺត្រូវទីពឹងដោយបញ្ញាកាលណាយើងប្រកបដោយមោហៈអវិជ្ជានាំយើងឲ្យដើរក្នុងផ្លូវដែលមិនត្រូវទេចឹងយើងគឺកុំប្រើហិង្សាលើប្រពន្ធកូនឯភរិយាត្រូវហាមខ្លួនឯងដាច់ខាតខឹងប្តីប៉ុណ្ណាកុំប្រើពាក្យអសុរោះនឹងយើងចាំខ្លួនយើងចឹងនឹងខាងប្រុសខឹងប៉ុណ្ណាកុំប្រើហិង្សាឯខាងស្ត្រីខឹងប៉ុណ្ណាកុំប្រើពាក្យអសុរោះដែលលោកគ្រូនិយាយមិញថាគោរពប្តីដូចអីដូចបងឬដូចឪពុកយើងនៅជាមួយឪពុកយើងទោះបីយើងខឹងឪពុកយើងប៉ុណ្ណាក៏យើងមិនដែលហ៊ានប្រមាថការទៀនគាត់ដែរយ៉ាងណាយើងនៅជាមួយប្តីដូចគ្នាពេលយើងខឹងប្តីគឺយើងនៅតែប្រើពាក្យសម្ដីទុនភ្លុនពីរោះពិសាទៅកាន់ប្តីនិយាយគ្នាដោយសន្តិវិធីប៉ុន្តែហ្នឹងដូចយើងបាក់បន្តិចណាញោមណាអឺញោមស្រីស្រីហ្នឹងដូចបាក់បន្តិចណាហ្នឹងតាខឹងហើយនិយាយពោអស់ទាស់ណាសម្ដីហ្នឹងអឺមិនសូវពិរោះពិសាប្រហែលទេច្រើនលើសដោយសម្ដីអញ្ចឹងបាទចាស់ចាស់គេហាមយើងហ្នឹងណានឹងអាត្មាអីចេះបញ្ជាក់ថាខឹងប្តីប៉ុណ្ណាយើងកុំប្រើពាក្យអសុរោះឯបុរសដូចគ្នាយើងនោះវាច្រើនតែដៃដល់ជើងដល់ហ្នឹងខឹងអីបោកចានបោកឆ្នាំងវាយពីងទឹកប្រពន្ធកូនមុខមាត់ហើមអស់ហ្នឹងអញ្ចឹងបានមកតែងបញ្ជាក់ថាយើងខឹងប៉ុណ្ណាយើងជាបុរសគឺកុំប្រើហិង្សាលើប្រពន្ធកូនដាច់ខាតយើងហាមខ្លួនយើងអត់ប្រើហិង្សាលើប្រពន្ធកូនហ្នឹងហើយណាដៃដែលយើងមានកម្លាំងស្មាដែលយើងមានកម្លាំងគឺយើងប្រឹងរែកប្រឹងពុនប្រឹងរកស៊ីប្រឹងរកចំណូលមកចូលផ្ទះស្រាប់តើទេបងហ្នឹងហើយយើងត្រូវចាំតែចង់ឲ្យមានសុភមង្គលគឺយើងប្រមូលរឿងល្អល្អពីខាងក្រៅមកដាក់ក្នុងគ្រួសារយើងកុំយកអារឿងណាក្តៅក្រហាយពីខាងក្រៅយកមកចូលក្នុងផ្ទះយើងមកដល់ក្នុងផ្ទះយើងឲ្យតែមានតែសេរីមានតែសុភមង្គលក្នុងគ្រួសារយើងហើយមនុស្សយើងកាលណានៅជាមួយគ្នាមានសុភមង្គលគឺអាស្រ័យការឲ្យតម្លៃគ្នានឹងឯងបងគោរពឲ្យតម្លៃគ្នាទាំងពាក្យសម្ដីកាយវិការកុំគិតថាអាគាត់នឹងរៀនបានតិចជាងអញគាត់នឹងអត់មានធ្វើការអីអញធ្វើការបានប្រាក់ខែច្រើនជាងអញរៀនសូត្រចេះដឹងច្រើនជាងកុំអញ្ចឹងមនុស្សឥឡូវនៅជាមួយគ្នាអត់សុខច្រើនណាស់ដោយសារមិនយល់ពីអធិស្ឋានគ្នាមិនឲ្យតម្លៃគ្នានឹងប្តីខ្លះធ្វើការនៅក្រសួងផ្កាយ3គេគោរពគេលូនគេក្រាបដល់មកដល់ផ្ទះចង់ឲ្យប្រពន្ធកូនហ្នឹងក៏លូនក្រាបដោយឯងទៅនៅក្រៅដែរមិនត្រូវយើងអត់ត្រូវយកអាហ្នឹងមកដាក់ក្នុងគ្រួសារយើងទេនឹងប្តីប្រពន្ធសម័យហ្នឹងច្រើនអញ្ចឹងមកឃើញច្រើននឹងនៅខាងក្រៅផ្កាយ3ឲ្យចង់យកអាផ្កាយ3ទៅមកដាក់ប្រពន្ធកូនដែរឲ្យប្រពន្ធកូនលូនក្រាបបំរើដូចនៅកន្លែងយើងដែរអត់ទេនឹងក្នុងផ្ទះគឺយើងជាប្តីជាប្រពន្ធនឹងប្តីប្រពន្ធគោរពឲ្យតម្លៃគ្នាដូចម្ដាយដូចឪពុកខឹងគ្នាកុំប្រើពាក្យអសុរោះកុំប្រើហិង្សាហើយស្រឡាញ់គោរពគ្នាក្នុងភាពជាស្វាមីនិងភរិយាពេញមុខយល់ពាក្យហ្នឹងហ៎បងស្រឡាញ់គ្នាជាប្តីប្រពន្ធឲ្យតម្លៃគ្នាក្នុងភាពជាស្វាមីជាភរិយាពេញមុខហ្នឹងមានន័យថាម៉េចណាមានន័យថាម៉េចអានេះអាចារ្យនេះបងទៅណាមកណាឲ្យដឹងតែខ្លួនឯងមានប្រពន្ធណាបងអ្នកខ្លះការហើយប៉ុន្តែធ្វើខ្លួនដូចកំឡោះចឹងហ្នឹងអានៅមុខប៉ុនប៉ុនដល់ពេលចេញក្រៅទៅណាមកណាធ្វើដូចកំឡោះចឹងបងតាមស្រួលគេសួរមានប៉ុននៅទៀតណានឹងនាងណាសួរស្រួលឆ្លើយតែឯងនៅកំឡោះទៀតណាហ្នឹងអា។ អាទៅណាមកណាសបាយតែឯងដើរផឹកស៊ីជួបជុំក្អាកក្អាយរីករាយពិធីតូចធំអីអត់ដែលមានមុខប្រពន្ធសោះអាហ្នឹងគេហៅថាមិនអោយណាតម្លៃគ្នាជាភរិយាពេញមុខតែបើយើងតនេទៅណាមកណាទៅជួបជុំពិធីអីធំតូចអីប្រពន្ធតនេអឺអូនថ្ងៃហ្នឹងបងមានកម្មវិធីជួបជុំការឬក៏ជួបជុំឡើងផ្ទះគេឡោអូនតនេបើថាតនេងូតទឹករៀបចំខ្លួនទៅម៉ោង3បងចេញពីធ្វើការទៅយកអូនទៅរួមកម្មវិធីជាមួយគេប្រពន្ធនេះគេប្រាប់ថាម៉ោង3ទៅយកតាមស្រួលធ្វើការតាំងអត់ធ្វើខ្លួនតាំងម៉ោង2 10ហ្នឹងហើយចង់ទៅជាមួយប្តីហើយធ្វើខ្លួនសិតសក់ទៅគូសចើមទៅអ៊ុតសក់ទៅទាញកញ្ចក់ឲ្យស្អាតហ្នឹងហើយតាមស្រួលប្តីមកចាំអត់តាន់ធ្វើខ្លួនហើយទៀត3ម៉ោងហ្នឹងហើយស្ត្រីហើយធ្វើខ្លួនហើយនឹងប្តីចាំយូរបន្តិចចាំយូរប៉ុណ្ណាបងប្អូនត្រូវចាំនេះអាកន្លែងហ្នឹងក៏ឆ្លោះគ្នាដែរកាលណាគ្នាធ្វើខ្លួនយូរនេះក៏តោះដែរហើយចុងកាននៅកំមុំមិនក៏ដូចត្រូវគ្រប់រឿងហើយមកដល់ពេលកូនមួយកូនពីរអាគ្នាធ្វើអីក៏តោះពីមុនមកបាយខ្លោចក៏នៅឆ្ងាញ់ហ្នឹងដល់យូរទៅបាយដាំលែងខ្លោចក៏ហូបលែងកើតហ្នឹងអាហ្នឹងអត់ទេហ្នឹងរក្សាភាពដើមឲ្យនៅដដែលក្នុងសភៅលោកគ្រូនេះក៏លោកគ្រូបញ្ជាក់ដែរប្តីប្រពន្ធនៅជាមួយគ្នាសុខដោយសាររក្សាភាពដើមឲ្យនៅដដែលភាពដើមឲ្យនៅដដែលហ្នឹងមានន័យពីមុនមកយើងធ្លាប់ផ្អែមល្ហែមនឹងគ្នាយ៉ាងម៉េចឲ្យរក្សាអាហ្នឹងនៅរហូតអូហ្នឹងហើយកុំឲ្យវាប្រែប្រួលអាហ្នឹងស្នេហាពិតចឹងណាបងអូនស្នេហាពិតទេប៉ិនធ្វើដូចមែនតែនចឹងណាយើងបងហ្នឹងហើយមិនដែលស្គាល់អ្វីទៅស្នេហាទេហ្នឹងហើយដែលសមុទ្រគាត់ច្រៀងនោះអ្វីទៅស្នេហានោះបងហ្នឹងហើយមិនដែលស្គាល់ទេគ្រាន់តែធ្លាប់រៀនធ្លាប់ធ្វើការជាមួយអង្គការច្រើនហើយយើងដកពិសោធន៍ជីវិតក្នុងសង្គមនេះច្រើនទោះបីយើងមិនធ្លាប់អនុវត្តប៉ុន្តែអ្វីដែលយើងទៅសេយើងនិយាយទៅអ្នកគ្រប់គ្នាយកទៅអនុវត្តជំនួសអាត្មាហើយឃើញតែសុកមែនចឹងដើម្បីឲ្យសុខបងអូនត្រូវចាំចឹងដែរហ្នឹងហើយចាំឲ្យតម្លៃគ្នាក្នុងភាពជាភរិយាស្វាមីពេញមុខហើយប្រពន្ធខ្លួនចេញមកវិញទៅសើម៉ាត់ទៅយើងចាំ2ម៉ោងក៏ដោយក៏នៅសើដែរចេញមកទៅសើកុំអាដែងកើគ្នាចេញមកទៅធ្វើខ្លួនអីយូរយូរមកសិតតែសក់នឹងហើយអាគ្នានេះខំប្រឹងអង្គុយធ្វើខ្លួនហ្នឹងធ្វើឲ្យអាណាមើលហ្នឹងធ្វើឲ្យប្តីមើលហ្នឹងណាមិនធ្វើឲ្យអ្នកដតីមើលឯណាចិត្តជាប្រពន្ធហ្នឹងចង់ឲ្យប្តីទៅសើហើយដល់ចេញមក2ម៉ោងអត់បានទៅសើទៅណាពាក្យក្រោតក្រៀបទៅវិញគ្នាបាក់ទឹកចិត្តបាក់ទឹកចិត្តអញ្ចឹងយើងត្រូវចាំបន្តិចបន្តិចហ្នឹងធ្វើឲ្យគ្នាសប្បាយចិត្តហ្នឹងតែបន្តិចបន្តិចហ្នឹងមិនបាច់លុយមិនបាច់កាក់អីទេហ្នឹងតែសើហោស្លហូបប្រៃហូបកើតអីក៏នៅសើអូនឲ្យសម្លឆ្ងាញ់ថ្ងៃហ្នឹងបើតោះដូចយើងប្រៃតិចអូនថ្ងៃក្រោយដកអាប្រៃហ្នឹងតិចឆ្ងាញ់ហ្មងពុនបងឆ្លោឆ្ងាញ់ហ្នឹងណាអូនធ្វើខ្លួនស្អាតណាគ្មានអាណាស្អាតជាងប្រពន្ធអញគ្រាន់តែលឺប៉ុណ្ណឹងហើយនិយាយពីត្រឡប់មកផ្ទះវិញបើមានស្ងោមន់អីសុកចិត្តស៊ីទាំងគប់ជើងឯទុកផ្លូវឲ្យយើងអស់ហ្នឹងបាយចិត្តណាស់ហ្នឹងនៅបន្តិចបន្តិចហ្នឹងបើយើងវាអត់យល់គ្នាហ្នឹងហើយដល់អត់យល់គ្នាវាអត់មានសុភមង្គលនិងសេចក្តីសុខក្នុងគ្រួសារអញ្ចឹងណាចឹងយើងត្រូវចាំឲ្យតម្លៃក្នុងភាពជាភរិយាស្វាមីពេញមុខហ្នឹងគឺទៅណាមកណាគឺមានភរិយាយើងនៅក្បែរខ្លួនបើមិនបានក្បែរខ្លួនឲ្យចិត្តយើងដឹងថាយើងមានភរិយាហើយចិត្តយើងដឹងថាយើងមានប្តីហើយទោះបីយើងទៅធ្វើការឆ្ងាយពីភរិយាមួយខែពីរខែក៏នៅតែស្មោះត្រង់ជាមួយភរិយាដែរនៅតែស្មោះត្រង់ជាមួយភរិយាហើយទៅដល់អូនឹងទៅដល់ក្នុងចំណោមអង្គុយលើតុគេសួរអេឯងដូចមិនដែលឃើញដែលដឹកដៃណាមកហើយចុះថ្ងៃហ្នឹងដឹកដៃពីណាមកហ្នឹងអេប្រពន្ធគ្នាណាសម្លាញ់ទៅអូគេទៅសើថាជីក៏ឯងរកប្រពន្ធឯណាក៏បានស្អាតអីស្អាតយ៉ាងហ្នឹងនាងនេះអូយអញញឹមក្នុងចិត្តហ្នឹងអូយអញបាយចិត្តណាបាទហើយបានប្តីនាំទៅពិធីហើយប្តីប្រាប់ថាប្រពន្ធហើយគេដតីទៅសើថាប្រពន្ធស្អាតអញ្ចឹងណាគឺសបាយចិត្តណានឹងសុភមង្គលគឺមានពេញត្រឡប់មកផ្ទះវិញនិយាយពីសបាយចិត្តរីករាយគ្មានចំណាយអីសោះយើងចំណាយពេលវេលាសម្រាប់គ្នាតាមអ្វីដែលយើងអាចធ្វើបានហើយបងអូនត្រូវចាំដែរប្តីប្រពន្ធគឺត្រូវយល់អធិស្ឋានមិនមានន័យថាយើងទៀមទាតាមអ្វីដែលយើងត្រូវចិត្តយើងទាំងអស់ទេចង់ឲ្យប្តីនៅក្បែរយើងគ្រប់ពេលចង់ឲ្យប្រពន្ធនៅក្បែរយើងគ្រប់ពេលចង់ឲ្យប្តីធ្វើអ្វីតម្រូវចិត្តយើងចង់ឲ្យប្រពន្ធធ្វើអីឲ្យត្រូវចិត្តយើងអាហ្នឹងក៏អត់សុខដែរណាអត់សុខទេហ្នឹងកាលណាទៀមទាឲ្យត្រូវចិត្តយើងគឺអត់សុខដែរបងអូនត្រូវចាំពាក្យហ្នឹងមួយទៀតហ្នឹងលោកគ្រូឧទាហរណ៍ម្រាមដៃយើង5បងអូនមើលម្រាមដៃលោកគ្រូមើលស្មើគ្នាទេ5នឹងស្មើហ៎មកវាមានខ្ពស់មានទាបបាទចឹងអ្វីសំបីតែដៃយើងនៅដៃយើងក៏វាអត់ស្មើគ្នាដែរចឹងយើងមិនអាចឲ្យប្តីយើងតម្រូវធ្វើម៉េចឲ្យតទៅចិត្តយើងឲ្យស្មើឲ្យត្រឹមត្រង់តូចអ្វីដែលយើងចង់បានគឺអត់បានទេបាទហើយចិត្តមនុស្សពីរនាក់គឺច្បាស់ជាចិត្តផ្សេងគ្នាហើយចឹងសំខាន់តើយើងយល់អធិស្ឋានហើយយើងព្រមព្រៀងគ្នាសម្របខ្លួនយើងឲ្យត្រូវគ្នាដោយលោកគ្រូធ្លាប់លើកឧទាហរណ៍តាប៉មអីស្វាយអញ្ចឹងប៉មមានរសជាតិម៉េច? ប៉ែមចុះស្វាយជូរហើយបុរសភាកច្រើនចូលចិត្តប៉មហើយចូលចិត្តស្វាយប៉មមិនសូវចូលចិត្តរបស់ជូរទេស្ត្រីចូលចិត្តជូរចុះឥឡូវបើប្រពន្ធយើងចូលចិត្តជូរហើយយើងនេះចូលចិត្តផ្អែមហើយដល់ប្តីទិញស្វាយតើទិញប៉មមកថ្ងៃណាក៏ប៉មទិញប៉មមកឧទាហរណ៍ថាថ្ងៃហ្នឹងទិញមកពីធ្វើការទិញប៉មមក1គីឡូហើយយើងជាប្រពន្ធនេះអត់ចូលចិត្តប៉មសោះយើងចូលចិត្តតែស្វាយហើយដល់ប្តីយកប៉មមកយើងត្រូវធ្វើម៉េចហ៎ត្រូវតែញ៉ាំញញឹមជាមួយប្តីទោះអានឹងអត់ចូលចិត្តក៏ត្រូវតែញឹមហូបមួយប្តីដែរហើយថ្ងៃក្រោយប្រពន្ធទៅផ្សារប្រពន្ធទិញស្វាយមកអាឯងអត់ចេះស្វាយក៏ត្រូវតែញឹមហូបស្វាយជាមួយប្រពន្ធដែរតោះតែយើងសម្របខ្លួនយើងឲ្យត្រូវគ្នាមិនមានន័យថាអញមិនចូលចិត្តអីគឺឲ្យគេមកតម្រូវតែអាចិត្តដែលយើងត្រូវហ្នឹងអាហ្នឹងអត់នៅជាមួយគ្នាសោះទេបងត្រូវចាំអាហ្នឹងណាអឺត្រូវចាំអាហ្នឹងហើយត្រូវចាំមួយទៀតថាពេលណាយើងខុសយើងទទួលខ្លួនយើងខុសប្តីប្រពន្ធកាលណាចេះទទួលកំហុសរៀងខ្លួនហើយសម្របខ្លួនយើងហើយកែនៅអ្វីដែលយើងខុសគឺនៅជាមួយគ្នាសុខសម្ដែងភាពស្មោះត្រង់ចំពោះគ្នានឹងសម្ដែងភាពស្មោះត្រង់ហើយជឿជាក់លើប្រពន្ធយើងប្តីយើងស្មោះត្រង់នឹងគ្នាទោះបីទៅណាក៏អត់មានចិត្តគិតលើគ្នាមិនល្អដែរហើយខុសអីយើងទទួលខ្លួនថាខុសអាហ្នឹងគឺសុខហើយជាពិសេសប្តីយើងធ្វើចាញ់ឲ្យច្រើនជាងប្រពន្ធព្រោះប្រពន្ធភាគច្រើនចង់ឈ្នះច្រើនជាងប្តីអញ្ចឹងប្តីត្រូវធ្វើខ្លួនយើងឲ្យរឹងមាំរៀនចាញ់ប្រពន្ធឲ្យច្រើនអាហ្នឹងសុខហើយហើយបើថាចង់ឈ្នះដោយប្រពន្ធដែរអាហ្នឹងគេមិនមែនហៅប្រុសទេគេហៅថាប្រុសមនុស្សចរិតស្រីបើតែចង់ឈ្នះប្រពន្ធគេហៅមនុស្សប្រុសចរិតស្រីមិនអញ្ចឹងញោមហ្នឹងហើយអញ្ចឹងយើងកុំធ្វើចរិតយើងឲ្យដូចមនុស្សស្រីត្រូវឲ្យស្ត្រីគ្នាឈ្នះយើងទៅដើម្បីសុភមង្គលគ្រួសារយើងប៉ិនមានអញ្ចឹងឯណាម្នាក់ម្នាក់អត់ចង់ចាញ់ទេចង់ចាច់ឈ្នះខ្លាចកែលុយថោកអូខ្លាចថោកខ្លាចគេថាថោកនេះញោមញោមប្រុសរបស់លើលោកហ្នឹងបើអ្វីគ្រប់យ៉ាងបើអាត្មាគិតបើអត់សមមួយរបស់ថោកគឺអត់ទៅមុខមកញោមមើលផ្ទះ1លានដុល្លារប៉ិនបើអត់យកសោ5ដុល្លារចាក់ឬក៏កជាទ្វា20ដុល្លារដាក់ផ្សំឲ្យទៅជាទ្វាទៅជាបង្អួចកើតឲ្យទៅជាទ្វាជាបង្អួចក៏ផ្ទះហ្នឹងអត់ចេញជាផ្ទះពេញលក្ខណៈដែរឡានរោរយ1លាន2លានដុល្លារបើអត់មានសោ5ដុល្លារចាក់ឬសាំង1លីត្រ4000ចាក់ទេក៏វាអត់ទៅមុខដែរចឹងសរុបសេចក្តីមកឡាន1លានតមានអាសាំង4000ចាក់ឲ្យវាបានវាទៅមុខមានន័យថាអាថ្លៃវាតផ្សំមួយអាថោកបានវាទៅមុខកើតយល់យល់លោកនិយាយញោមហើយចុះបើម្នាក់ម្នាក់ពីរនាក់ប្តីប្រពន្ធហ្នឹងគិតតែចង់អាថ្លៃរៀងខ្លួនអាខុសក៏មិនទទួលតែខុសហ្នឹងចេះចង់ថ្លៃអាហ្នឹងមិនទៅមុខបើតើយើងចេះដាក់ខ្លួនយើងម្ដងម្នាក់សម្របខ្លួនយើងឲ្យត្រូវគ្នាចេះទទួលអ្វីដែលយើងខុសអាហ្នឹងសុខហើយនៅជាមួយគ្នាសុខហើយយល់យល់លោកគ្រូនិយាយហ៎អឺឥឡូវចូលរឿងយើងនេះវិញមួយម៉ាត់ទៀតចប់ហើយចឹងស្រឡាញ់ភរិយាយើងប្តីយើងឲ្យពេញមុខជាភរិយាស្វាមីគឺត្រូវដឹងខ្លួនយើងថាពីម៉ោងនេះពេលនេះគណៈនេះតទៅគឺយើងជាប្តីជាប្រពន្ធពេញច្បាប់ទៅណាមកណាឆ្ងាយពីប្រពន្ធកូនក៏ចិត្តយើងនៅជាមួយប្រពន្ធកូនឆ្ងាយពីប្តីក៏ចិត្តយើងនៅជាមួយប្តីទាំងចិត្តទាំងកាយត្រូវសម្ដែងភាពស្មោះត្រង់ចំពោះគ្នាជានិច្ចហើយស្រឡាញ់គោរពឲ្យតម្លៃគ្នាក្នុងភាពជាភរិយាស្វាមីពេញមុខដូចអាត្មាបញ្ជាក់ខាងដើមនឹងហើយណពេលប្តីយើងប្រពន្ធយើងខុសយើងត្រូវសន្តោសដោយបងប្រុសប្អូនប្រុសប្អូនស្រីរបស់យើងដែលយើងមិនយកទោសយកបៃចំពោះប្អូនយើងយ៉ាងណាយើងក៏ត្រូវសន្តោសភរិយាយើងដោយប្អូនយើងបង្កើតចឹងពេលដែលគាត់ខុសយើងត្រូវណែនាំគាត់ដោយល្អដោយពាក្យសម្ដីសមរម្យក្នុងភាពយើងជាប្តីជាអ្នកគ្រប់គ្រងគាត់យើងគោរពឲ្យតម្លៃគាត់ដូចម្ដាយដូចឪពុកពេលយើងខឹងម្ដាយឪពុកយើងយើងអត់ប្រើពាក្យអសុរោះយើងអត់ប្រើកាយវិការមិនសមរម្យគាត់បីដាក់ម្ដាយឪពុកយើងយ៉ាងណាយើងក៏ត្រូវគោរពឲ្យតម្លៃប្តីប្រពន្ធយើងដូចគ្នានោះសុភមង្គលនិងសេចក្តីសុខក្នុងគ្រួសាររបស់យើងរមែងកើនកើតមានទាំងអស់គ្នាសូមអនុមោទនានឹងអញ្ចឹងណយើងនឹងប្រែជើងចុះមិនអីទេចុកជើងប្រែទៅណម៉ាត់ទៀតទៅអឺហ្នឹងហើយប្រែទៅប្រែទៅបើគ្រូនិយាយចេះនិយាយទៅអឺដូចលោកគ្រូនិយាយខាងដើមមិញបងប្រុសណយើងមានតួនាទីថែរក្សានាងញ៉ាំងនាងឲ្យលុះទៅនៅក្នុងសេចក្តីសុខនិងសុភមង្គលអញ្ចឹងដើម្បីសុភមង្គលគ្រួសារកើតឡើងគឺគ្មានស្អីក្រៅអំពីការយោគយល់និងអធ្យាស្រ័យនេះធំណាស់គឺយើងយោគយល់គ្នានិងអធ្យាស្រ័យគ្នាទាំងពេលវេលាទាំងការរស់នៅនិងទាំងអ្វីគ្រប់យ៉ាងគឺផ្ដើមចេញពីខ្លួនយើងទាំងពីរនាក់ពីម៉ោងនេះតទៅខណៈនេះតទៅអត់មាននៅលើអ្នកណាទៀតទេហើយលោកសោតមុនមិញនេះគ្រាន់តែសោតមុនណាតាមរបៀបរបបប្រវេណីពីបុរាណព្រះបរិត្តហ្នឹងវាមានគុណានុភាពប៉ុន្តែมันអាចញ៉ាំងយើងឲ្យមានសុភមង្គលទេសុភមង្គលគឺនៅលើយើងទៅរស់នៅជាមួយគ្នាហើយអាចារ្យធ្វើកិច្ចហ្នឹង3ថ្ងៃ2ថ្ងៃតាមរបៀបរបបហ្នឹងក៏มันអាចនាំយើងឲ្យមានសុភមង្គលបានដែរ។ យើងធ្វើតាមរបៀបរបបដូនតាប្រពៃណីរបស់យើងយើងឲ្យតម្លៃការធ្វើកិច្ចថ្ងៃនេះមានន័យថាយើងគោរពឲ្យតម្លៃម្ដាយឪពុកទាំងសងខាងនិងគោរពឲ្យតម្លៃខ្លួនយើងសម័យខ្លួនផ្ទាល់តែពិធីទាំងអស់នេះគ្រាន់តែផ្ដល់តម្លៃឲ្យយើងក្នុងនាមយើងជាខ្មែរដែលត្រូវគោរពប្រពៃណីរបៀបរបបនេះតែសុភមង្គលអត់នៅលើពិធីទាំងអស់ហ្នឹងទេគឺសុភមង្គលនៅពេលដែលយើងចប់កម្មវិធីយើងទៅនៅជាមួយគ្នាបាទហើយអ្នកខ្លះយល់ខុសកន្លែងហ្នឹងមកច្រើនដាស់តឿនញាតិញោមកុំឲ្យខុសរើសប្តីរើសប្រពន្ធឲ្យកូនពឹងតែលើអាចារ្យឲ្យតែអាចារ្យថាអាកូនហ្នឹងវាពងល្អឯងឲ្យល្អអាចារ្យថាល្អបាទអាត្មាឃើញហើយអាចារ្យស្រុកអាត្មាមួយនោះអ្នកដេញបលីឲ្យគេប៉ាន់កូនឯងស្រី3នាក់ម៉ាយទាំង3បាទចុះមិនដេញកូនឯងកុំឲ្យម៉ាយមិនក៏កូនឯងម៉ាយទាំង3នឹងបញ្ហាអញ្ចឹងតិចគាត់ស្ដាប់ដែរនឹងខំលោកងាប់តែមានអាណាទៀតបើអាចារ្យឲ្យលោកឯនៅស្រុកមួយគ្នាហ្នឹងហើយប៉ិនយើងវិភាគមើលបើអាចារ្យដេញឲ្យគេត្រូវទាំងអស់ម្លេះសំកូនស្រីគាត់ទាំង3ហ្នឹងអត់ម៉ាយទេអញ្ចឹងយើងពេលខ្លះយើងត្រូវគិតជួនកាលម្ដាយឪពុកខ្លះចឹងដូចថាបុរាណពេកអាត្មាមិនមែនថាបុរាណហ្នឹងអត់ល្អទេល្អហើយយើងគោរពប្រពៃណីប៉ិនកុំឲ្យយើងលុះទៅនៅក្នុងភាពអវិជ្ជាមានន័យថាកូនប្រុសហ្នឹងយើងមើលលក្ខណៈផងបើមកជួនកាលខោមិនខោអាវមិនអាវខោដាច់អាយីអាយុយពីសក់ក្បាល3ពណ៌អាលើសអាខាងក្រហមហើយអាកណ្ដាលអាកដាលអាខាងមុខអាពីក្រោយខ្មៅហ្នឹងហើយកប៉ាត់កវលមកខាង3បតោកវលបាទហើយដល់មកស្រីតដឹងអាចារ្យតពងទេវតាដាក់ជាមួយកូនស្រីឯងពងទេពអប្សរត្រូវគ្នារស់ស៊ីកើតមាសដូចកចាក់កើតប្រាក់ដូចកកកាហើយកើតមាសប៉ាន់ប៉ាន់ដងទុំដល់ការបាន3ថ្ងៃវាអត់កើតមាសប៉ាន់ដងទុំវាថ្ពាល់កូនឯងហើមប៉ាន់ដងទុំបាទហ្នឹងអាវាអត់នៅតំណឹងទាំងអស់ទេវានៅនឹងយើងមើលសម័យនេះសម័យមុនគេមើលគេចង់ដឹងកូនស្រីនឹងកើតមិនកើតចរិតលក្ខណៈល្អមិនល្អគឺម្ដាយឪពុកខាងកូនប្រុសថ្ងៃចូលស្រីតដឹងគឺគេកលេចគេកលេចទៅមើលកន្លែងដេកគេកលេចទៅមើលទូខោអាវគេកលេចទៅមើលចក្រានបាយគេកលេចទៅមើលក្រលគូគេកលេចមើលក្រោមផ្ទះឲ្យតែក្រោមផ្ទះហ្នឹងគឺកូនស្រីរៀបភ្លឹងមិនមានសម្រាមក្រោលគោអត់មានអាចគោក្នុងចក្រានអត់មានផេះក្នុងចក្រានខោអាវបាត់ភ្លឹងកន្លែងដេកគឺមានក្លិនក្រអូបរៀបចំមានរបៀបគេថាកូននឹងគឺកើតហើយកូនស្រីហ្នឹងបាទឥឡូវណាគេទៅមើលចក្រានកើតបើគេប្រើតែចក្រានហ្គាំងមានផេះឯណាឲ្យកើតទៀតហើយគេលែងប្រើគោគេប្រើគោយន្តមានអាចគោឯណាឲ្យមើលទៀតបាទចឹងសម័យនេះយើងអត់មើលដូចដូនតាយើងទៀតទេយើងមើលតាមកម្រិតវប្បធម៌នៃការអប់រំរបស់មនុស្សហ្នឹងទី1តើកូនប្រុសកូនស្រីហ្នឹងកម្រិតវប្បធម៌នៃការអប់រំគាត់រៀនបានកម្រិតណាហើយការងារទី2មើលការងាររបស់គាត់ជាក់លាក់ណាមួយការងារហ្នឹងកុំរំពឹងលើប្រាក់ខែតិចឬច្រើនការងារតូចឬធំសំខាន់ការងារហ្នឹងគឺជាការងារជាក់លាក់យល់ពាក្យលោកថាការងារជាក់លាក់អីញោមណាអាការងារណាដែលប្រកបវិជាជាក់លាក់ណាទោះប្រាក់ខែតិចក៏ដោយច្រើនក៏ដោយហើយទី3មើលចរិតលក្ខណៈរបស់កូនហ្នឹងតាដើរមកហ្នឹងយើងឃើញហើយរបៀបដើររបៀបអង្គុយរបៀបនិយាយស្ដីគ្រាន់តែចាប់ដើមមកយើងចាប់បានណាមនុស្សណាត្រឹមត្រូវមិនត្រឹមត្រូវប៉ុន្តែយើងចាប់បានតែ10%អីទេយើងអត់អាចកំណត់លើពាក្យសម្ដីកាយវិការរបស់មនុស្សទាំងអស់ទេហ្នឹងហើយមួយទៀតមើលពូជពងវងតកូលបើពូជនឹងអត់ដែលលួចពូជនឹងអត់ដែលផឹកពូជនឹងអត់ដែលលេងលបែងពូជនឹងអត់ដែលកាប់ចាក់អើអាហ្នឹងក៏យកជាការបានមួយទៀតចឹងសម័យហ្នឹងគេមើលកម្រិតវប្បធម៌មើលការងារមើលចរិតលក្ខណៈរបស់សម័យខ្លួននិងមើលពូជពងវងតកូលញោមមើលតែ4ហ្នឹងអត់សូវខុសទេហើយអាថ្ងៃខែអាហ្នឹងរួមសំគ្នាទេញោមរួមសំទេបាទហ្នឹងហើយព្រោះដូចមកនិយាយចឹងពងមនុស្សពងទេវតាបើអាមនុស្សវាមិនមែនទេវតាដូចពងណាបាទហ្នឹងហើយចឹងតមើលលក្ខណៈរបស់មនុស្សហ្នឹងបាទហើយពីរអ្នកហ្នឹងមួយពងអីមួយពងអីហាមើលម៉ែឪអាឯណាឆ្នាំណាឆ្នាំអីនៅឆ្នាំថោះអូហ្នឹងជូតអូជូតទេវតាហើយយកថោះថោះមនុស្សអូហ្នឹងហេអាត្មាមិនចេះនឹងណដឹងថានៅជាមួយគ្នាដឹងអាសុកហើយបើកូនប្រុសនេះមើលតាមុខមាត់ចេះមើលទៅដូចមិនកាចទេស្លូតនឹងហើយតាខ្មៅខ្មៅចេះហើយឡាញ់ពុនណាអូឡាញ់ណាស់មកជឿនឹងមនុស្សប្រុសបងស្រីកុំទៅយកស្អាតពេកអាស្អាតហ្នឹងឲ្យយើងហឺតធូងផឹកងាយតាបាទតែយើងមើលឃើញស្អាតនាងដតីក៏គេមើលឃើញស្អាតដែរមិនចឹងបាទអឺកូនប្រុសដូចគ្នាប្រពន្ធយើងបាទថ្ងៃនេះស្អាតដែរណាតើយើង ណាជឿជាក់ទុកចិត្តលើប្រពន្ធយើងគាត់ទៅធ្វើការណាឆ្ងាយក៏ប្រពន្ធឲ្យជឿជាក់ចឹងហើយត្រូវតាំងចិត្តចេះនៅជាមួយគ្នាណាប្តីប្រពន្ធត្រូវតាំងចិត្តជានិច្ចចេះម៉ាត់ទៀតចេះម៉ាត់មិនបាច់ចប់ទេគេហៅបាយឲ្យនៅទេញោមយើងត្រូវតាំងចិត្តចេះនៅជាមួយគ្នាសុខតាំងចិត្តថាទោះប្តីយើងថ្ងៃក្រោយចាស់ទៅឬក៏មានជំងឺឧទាហរណ៍ណានឹងអ្នកណាក៏ដោយគ្រប់ប្តីប្រពន្ធប្តីយើងប្រពន្ធយើងចាស់ទៅរូបសម្បត្តិនឹងលែងស្អាតលែងល្អដូចឥឡូវឬក៏មានបញ្ហាអីក៏ដោយក៏ក្នុងចិត្តយើងគិតជានិច្ចថាគ្មានអ្នកណាល្អដូចប្តីយើងគ្មានអ្នកណាល្អដូចប្រពន្ធយើងគ្មានអ្នកណាស្មោះត្រង់ប្រហែលប្តីយើងគ្មានអ្នកណាស្មោះត្រង់ប្រហែលប្រពន្ធយើងឲ្យតែចិត្តយើងមានអានឹងក្នុងខ្លួនណាប្តីយើងទៅណាប្រពន្ធយើងទៅណាក៏នៅតែកក់ក្ដៅដែរព្រោះអីព្រោះយើងចាក្នុងចិត្តយើងនឹងស្ដែងចេញនៅភាពជឿជាក់ស្មោះត្រង់ចំពោះគ្នាឲ្យតម្លៃគ្នាជានិច្ចហ្នឹងហើយបងអូនប្រុសដូចគ្នាធម្មតាស្ត្រីបងអូនត្រូវដឹងចិត្តស្ត្រីគ្រប់ស្ត្រីទាំងអស់កាលណាកាន់តែស្រឡាញ់គឺកាន់តែម៉េចត្រូវចាំខ្លួនយើងអាហ្នឹងក៏ឆ្លុះគ្នាញឹកដែរគ្រូឃើញញឹកដោយសារប្រុសហ្នឹងច្រើនតែមិនសូវយល់ហើយអាខ្លួនឯងវាអញ្ចឹងផងនោះហើយដល់មិនសូវយល់ដល់គ្នាវាថាតិចតួចទៅយើងអាហ្នឹងហើយយើងត្រូវធ្វើបង្គោលគ្រួសារត្រូវរឹងមាំកុំប្រកាន់ច្រើនអាហ្នឹងបានសុខហើយត្រូវដឹងខ្លួនយើងថាមនុស្សស្រីកាលណាកាន់តែស្រឡាញ់បងអូនត្រូវដឹងថាគ្នាកាន់តែហួងហែងគ្រប់ស្ត្រីទាំងអស់ហើយជាពិសេសស្ត្រីជាភរិយាណាកាលណាកាន់តែស្រឡាញ់ប្តីកាន់តែយកចិត្តទុកដាក់លើប្តីកាន់តែហួងហែងប្តីអញ្ចឹងយើងត្រូវដឹងដែរប្តីណាប្តីត្រូវដឹងញោមប្តីបងប្តីត្រូវដឹងថាកាលណាភរិយាយើងប្រច័នកាលណាភរិយាយើងរករឿងយើងរឿងប្រច័នហ្នឹងយើងសប្បាយចិត្តទៅសប្បាយចិត្តទៅអូប្រពន្ធអញស្រឡាញ់អញហើយបានប្រច័នអាញឹមទៅបងតែអ្នកខ្លះអត់យល់តប្រពន្ធប្រច័នខឹងប្រពន្ធបើប្រពន្ធមិនស្រឡាញ់យើងគ្នាអត់ខ្វល់អាអត់ខ្វល់ហ្នឹងអាហ្នឹងបានត្រូវបារម្ភអឺឯងទៅណាទៅទៅដេកណាដេកទៅស៊ីណាស៊ីទៅហ្នឹងអត់ខ្វល់អាហ្នឹងបារម្ភវិញតែបើគ្នាខ្វល់គ្នាហួងហែងគ្នាប្រចាំអាហ្នឹងយើងសប្បាយចិត្តទៅបងទៅចាំអញ្ចឹងណាកាលណាប្រពន្ធរករឿងយើងយើងសប្បាយចិត្តទៅប្រពន្ធយើងឡាញ់យើងហើយអូឡាញ់ហើយបានហួងហែងបានរករឿងអូបើមិនស្រឡាញ់អត់រករឿងអត់ហួងហែងទេប៉ុន្តែពេលខ្លះនឹងយើងក៏មិនត្រូវរករឿងខុសពេលដែរបងទៅចាំដែរស្ត្រីយើងណាចាំថាមុនរករឿងប្តីមើលសភាពទីហោតែគ្នាមកពីធ្វើការហត់កុំអានិយាយរឿងអីក៏ដោយទុកក្នុងចិត្តយើងសិនចាំគាត់ងូតទឹកហើយហូបបាយហើយឬក៏យប់ឡើងរៀបសម្រានអីហ្នឹងនិយាយម៉ាត់ទៅអាជាពិសេសពេលយប់រៀបសម្រានហ្នឹងនិយាយអីក៏ស្រាប់បានដែរជាហ្នឹងជាអញ្ចឹងយើងនិយាយទៅគាត់ខុសអីត្រូវកែអីយើងនិយាយគ្នាទៅហើយរឿងកុំទុកមានបញ្ហាអីយើងយកមកនិយាយតែទុកយូរទៅយូរទៅដូចជំងឺយើងដែលព្យាបាលអត់ព្យាបាលដល់ទុកយូរទៅយើងព្យាបាលលែងជាអញ្ចឹងបញ្ហាផ្លូវចិត្តយើងដូចគ្នាកាលណាយើងមានបញ្ហាយើងយកមកនិយាយគ្នាដោយសន្តិវិធីអាហ្នឹងយើងដោះស្រាយគ្នានៅជាមួយគ្នារហូតណារហូតដល់ចាស់នឹងអត់មានបញ្ហាទេនឹងណអញ្ចឹងយើងត្រូវចាំអញ្ចឹងដែរបងប្រុសត្រូវចាំថាកាលណាប្រពន្ធយើងរករឿងយើងកុំខឹងគាត់នឹងកុំខឹងគាត់កុំប្រកាន់គាត់នឹងមានន័យថាគាត់ស្រឡាញ់យើងគាត់ខ្លាចបាត់បង់យើងណាដែលជាជីវិតរបស់គាត់អញ្ចឹងយើងត្រូវចាំតែនឹងដែរនឹងហើយយើងជាភរិយាក៏មិនទៅរករឿងគាត់ខុសពេលដែរនឹងខុសពេលដែរហើយសេចក្តីសុខនិងសុភមង្គលអត់នៅឆ្ងាយខ្លួនយើងទេចាំខ្លួនយើងថាបើកភ្នែកពេលណាគឺនិយាយរកគ្នាដោយសម្ដីពីរោះហើយញញឹមដាក់គ្នាជានិច្ចក្រក៏ដោយមានក៏ដោយគឺនិយាយពីរោះដាក់គ្នាហើយញញឹមរីករាយជាមួយគ្នាជានិច្ចបើកភ្នែកឡើងញញឹមហើយទៅរកសុភមង្គលឯណាទៅសុំពីអ្នកណាបើបើកភ្នែកឡើងញញមិញដាក់គ្នាហ្នឹងហើយបើកភ្នែកឡើងសម្ដីក៏មិនពីរោះកាយវិការអរិយាបថមិនឲ្យតម្លៃគ្នាទោះបីយើងមានទ្រព្យប៉ុណ្ណាក៏អត់សុខដែរអញ្ចឹងគឺនៅលើខ្លួនយើងទាំងពីរនាក់ព្រមព្រៀងគ្នាអធិស្ឋានគ្នាហើយស្រឡាញ់គ្នាដោយសេចក្តីអាណិតនិងសេចក្តីសន្តោសនិងកុំស្រឡាញ់គ្រាន់តែស្រឡាញ់នោះសេចក្តីសុខនិងសុភមង្គលរមែងកើនកើតមានណាសូមអនុមោទនាចប់ផងប៉ុណ្ណឹងចាំជួបគ្នាថ្ងៃក្រោយហើយប្រពន្ធអប្តីត្រូវចាំយើងជាប្តីកុំឲ្យដោយពាក្យមួយថាកូនខ្លះកើតមកឪបោះចោលស្លាប់រស់តែតោលឪមិនគិតកូនខ្លះត្រូវឪចាប់ចម្រិតលោបលួចប្រព្រឹត្តអនាចាកូនខ្លះកើតចំឪប្រមឹកវាយម៉ែពេលផឹកស្រវឹងស្រាតែកូនក្នុងផ្ទៃដួតកាប់ងាកូនណាធំធំវាដើរសុំទានចាំពាក្យនឹងមួយថាយើងជាប្តីល្អជាឪពុកល្អយើងជាបង្គោលគ្រួសារគេមកនៅជាមួយយើងផ្ញើចិត្តកាយជាមួយយើងយើងត្រូវរក្សាខ្លួនយើងឲ្យរឹងមាំនិងមានសេចក្តីថ្លៃថ្នូរទុកគំរូសម្រាប់កូនយើងហើយសម័យនេះផងណស្រីស្រាបៀបនដូរតន្ត្រីអបាយមុខនឹងភ្លើភ្លើណាស់ចឹងតើយើងមានភរិយាយើងត្រូវ។